េកជនទី12គឺលោកយុវចម្រើនរិទ្ធអគ្គនាយករបស់ក្រុមហ៊ុន Forte បាទជំរាបសួរដល់អ្នកនរគ្នាខ្ញុំយុវចម្រើនរិទ្ធជាអគ្គនាយករបស់ក្រុមហ៊ុនធានារ៉ាប់រង Forte Forte ជាក្រុមហ៊ុនធានារ៉ាប់រង1ក្នុងចំណោមក្រុមហ៊ុនធានារ៉ាប់រង7នៅក្នុងព្រះរាជាណាចក្រកម្ពុជាធានារ៉ាប់រងទូទៅ7ហើយក្រុមហ៊ុនរបស់ខ្ញុំមាន market share ជាង 49% ក្នុងចំណោមក្រុមហ៊ុន7ខ្ញុំថ្ងៃនេះខ្ញុំមកជួយចែករំលែកអំពីអ្វីដែលខ្ញុំបានធ្លាប់ធ្វើកន្លងមកនេះអំពីបញ្ហាអ្នកបន្តវេនគឺខ្ញុំបានធ្វើនៅក្នុងឆ្នាំ2004ដែលក្រុមហ៊ុនរបស់ខ្ញុំផ្ទាល់ហ្នឹងរៀបចំធ្វើអ្នកបន្តវេនហើយដោយសារការរៀបចំអ្នកបន្តវេនបានជោគជ័យបានយើងឃើញថាការធ្វើការងាររបស់យើងបានជោគជ័យដែរអញ្ចឹងខ្ញុំចង់ចែករំលែកថាអ្នកបន្តវេនគឺជារឿងសំខាន់បំផុតសម្រាប់ក្រុមហ៊ុននីមួយៗខាងខ្ញុំនៅក្នុងឆ្នាំ2004ក្រុមឧស្សាហ៍បាល់បានជជែកគ្នាថាក្រុមហ៊ុនពតទេចុះបញ្ជីតែនៅក្នុងស្រុកខ្មែរទេហេតុអីក៏ head department ទាំងអស់បរទេសព្រោះនៅក្នុងសម័យនោះការរកអ្នកដែលមានចំណេះដឹងផ្នែកខាង insurance នឹងមកធ្វើការវាអត់មានអញ្ចឹងយើងយកបរទេសទាំងអស់ department 7មានបរទេសចំនួន5ខ្មែរមាន12ទេអញ្ចឹងបើយើងបានជជែកគ្នាហើយយើងបានបោះជំហានមកជំហានកាលនោះខាងខ្ញុំធ្វើការហៅ management trainee គឺខ្ញុំទៅតាម university ទាំងអស់មិនទាំងអស់ហើយភាគច្រើនហើយខ្ញុំទៅ select top 5ហើយយកមកធ្វើ interview ខ្ញុំ select បាន12នាក់យកមកផ្ដល់ការបណ្ដុះបណ្ដាលគាត់នៅក្នុងឆ្នាំទី4គាត់ទៅរៀនពេលព្រឹកល្ងាចមករៀននៅកន្លែងខ្ញុំហើយពេលដែលគាត់ប្រឡងចប់គាត់នៅតែបន្តធ្វើអញ្ចឹងទៀតគឺគាត់រៀនមួយពេលធ្វើការមួយពេលគេហៅ on job training មួយពេលយើងចំណាយពេលរយៈពេល2ឆ្នាំដែលយើងមាន structure ច្បាស់លាស់ហើយបន្ទាប់មកគាត់ឥឡូវនេះអ្នកទាំងអស់នោះក្លាយទៅជាគេហៅ vice president ឬក៏ AVP នៅក្នុងក្រុមហ៊ុនមានអ្នកខ្លះក្លាយទៅជា CEO របស់ក្រុមហ៊ុនថ្មីរបស់ខ្ញុំដែរអាហ្នឹងចាប់ចេញពី management trainee ហើយចាប់ចេញពី succession plan របស់យើងនឹងគឺយើងបានធ្វើឲ្យស្រេចតែម្ដងមួយទៀតជាក់ស្ដែងលើរូបខ្ញុំកាលមុននោះខ្ញុំមិនមែនជា managing director ឬមិនមែនជាអគ្គនាយកទេខ្ញុំជា general manager នៅក្នុងនោះនៅពេល managing director របស់ខ្ញុំឥឡូវគាត់ក្លាយទៅជា chairman គាត់យើងបានជជែកគ្នានៅក្នុងក្រុមឧស្សាហ៍បាល់ថាបើប៉ះសិនជាអត់ពីគាត់ទៅតើនរណាម្នាក់មកពាក់ស្បែកជើងរបស់គាត់ដើម្បី run ហើយ identify ខ្ញុំជាបេក្ខជនទី2ទេបេក្ខជនទី1គឺជនជាតិសង្ហបុរីម្នាក់ដែលគាត់ជា CEO របស់ក្រុមហ៊ុនធានារ៉ាប់រងអូស្ត្រាលីនៅសង្ហបុរីហើយខ្ញុំជាបេក្ខជនបន្ទាប់ក៏ប៉ុន្តែដោយសារហេតុការណ៍ហ្នឹងកើតឡើងគាត់មានជំងឺទៅគាត់ឲ្យខ្ញុំសាកល្បងគាត់ខ្ញុំសាកល្បងខ្ញុំក៏សាកល្បងទៅហើយបានទទួលផ្លែផ្កាដូចឥឡូវនេះអញ្ចឹងអ្វីទាំងអស់គឺស្ថិតនៅក្នុង succession plan បើប៉ះសិនហេតុការណ៍ហ្នឹងឈាមមែនខ្ញុំកាលហ្នឹងគាត់ស្រូបបើប៉ះសិនអត់មាននរណាម្នាក់មកកាន់ហើយរៀបចំផែនការនឹងច្បាស់លាស់ទេគឺក្រុមហ៊ុនមានឋិននៅក្នុងសភាពការមួយគេហៅថា chaotic ហើយអានឹងជាបទពិសោធន៍ជាក់ស្ដែងដែលខ្ញុំចង់យកមក share នៅទីនេះហើយខ្ញុំក៏ចាំសំរាយមកវិញជា5ចំណុចដែលជា key សំខាន់សម្រាប់នេះសម្រាប់ succession plan របស់យើងទី1គឺម្ចាស់ភាគហ៊ុននឹងត្រូវតែidentify ខ្លួនឯងឲ្យដឹងថាបន្ទាប់ពីខ្លួន exit ពី business ហ្នឹងទៅតើយើងចង់បានអ្វីចង់ឲ្យក្រុមហ៊ុនហ្នឹងបន្តទៀត
ឬក៏ចង់ឲ្យក្រុមហ៊ុននឹងវាស្ថិតនៅក្នុងលក្ខន្តិកៈណាមួយនៅស្ថិតនៅក្នុងលក្ខណ្ឌណាមួយអញ្ចឹងម្ចាស់ភិហ៊ុនខ្លួនឯងអ្នកដឹកនាំបច្ចុប្បន្ននឹងត្រូវតែ identify ខ្លួនឯងឲ្យដឹងថាតើបន្ទាប់ពីយើងមកបន្ទាប់ពីយើង exit ទៅតើនរណាមួយមកយើងចង់បានអីទី2យើងត្រូវកំណត់ឲ្យច្បាស់ថានរណាមួយដែលជា candidate សម្រាប់ដឹកនាំក្រុមហ៊ុនយើងកំណត់ជា criteria របស់អ្នកដឹកនាំក្រុមហ៊ុននឹងតើមាន criteria ទៅលើអ្វីខ្លះយើងផ្អែកទៅលើបទពិសោធន៍យើងផ្អែកទៅលើអត្តចរិតយើងផ្អែកទៅលើទស្សនវិស័យរួមតើគាត់មានលក្ខណៈនឹងអត់ទី3យើងត្រូវមានយន្តការគ្រប់គ្រាន់ដើម្បីតាក់ទាញអ្នកទាំងអស់នោះឲ្យទទួលយកបន្តវេនពីយើងបើយើងគ្មានយន្តការទេអ្នកទាំងអស់នោះគឺគាត់នឹងមិនចូលរួមជាមួយយើងទេគាត់អត់ដឹងគាត់អត់ដឹងថាក្រុមហ៊ុននឹងធ្វើអីចង់បានអីទៅថ្ងៃអនាគតទី4យើងត្រូវកំណត់ milestone យើងត្រូវកំណត់ពេលវេលាឲ្យបានច្បាស់លាស់តើពេលណាមនុស្សម្នាក់អត់អាចរងចាំនៅអវ័យដែលគ្មានពេលកំណត់ច្បាស់លាស់ហើយអញ្ចឹងខ្លួនយើងនឹងយើងត្រូវកំណត់ឲ្យបានច្បាស់លាស់ថាពេលណាដែលយើងត្រូវចុះចេញហើយឲ្យគេដឹកនាំម្ដងទី5គឺអវ័យទាំងអស់សរសេរជាលាយលក្ខណ៍អក្សរដូចខ្ញុំជជែកអំបញ្ញមិញហ្នឹងបើបើសិនជាខ្ញុំមិនបានជាលីលាក់អសរទេគឺក្រុមហ៊ុនមិនអាចធ្វើអីបានទេអរគុណច្រើនបាទតាមបីមោតំណភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិគ្រប់ផែនដី